ដើម្បីឲ្យកូនក្រក់ពោះសឲ្យចេញមកនាងម៉ៃមកឲ្យលោកគ្រូមើលចុះគួរឲ្យខ្លាចទៀតផងលោកគ្រូអើយខ្ញុំមកដល់ហើយលោកគ្រូកូនក្រក់ទាំងពីរបានប្រយុទ្ធវាយតាប់គ្នាជាខ្លាំងអស់រយៈពេលមួយសន្ទុះធំកូនក្រក់ខ្មៅក៏ត្រូវមួយជើងរបស់កូនក្រក់សអូយនិយាយអំពីកូនក្រក់សវិញក៏វិលមករកមេភូមិទាំងមានរបួសហើយវាក៏បាននិយាយថាលោកគ្រូខ្ញុំមកវិញហើយតែខ្ញុំមិនអាចប្រយុទ្ធឈ្នះវាទេលោកគ្រូខ្ញុំចេញមកឲ្យលោកគ្រូមានអ្វីចង់ឲ្យខ្ញុំបម្រើដែរទេលោកគ្រូកុំគិតជូរចាត់ការកូនក្រក់សនេះចោលទៅ Channel សុកជាខ្មែរ 3D សូមជូនរឿងអាគមងងឹតខ្មែរភាគទី2លោកដល់វេលាព្រឹកឡើងគ្រូមិលសោតហើយសោតទីនរហូតដល់កូនក្រក់កំរែងនិងថែមទាំងកម្លាំងអស្ចារ្យទៀតផងកូនក្រក់ខ្មៅសូមឯងបញ្ចេញមហិទ្ធិឫទ្ធិមកលោកគ្រូខ្ញុំមានអារម្មណ៍ថាខ្លួនឯងខ្លាំងខ្លាណាស់លោកគ្រូមើលចុះលោកគ្រូកូនក្រក់អស្ចារ្យណាស់លោកគ្រូមិនអីទេឲ្យតែជ័យជួងស្លាប់កូនក្រក់ខ្មៅនេះមកជាពូកែជាងនេះទៅទៀតមិនខាននិយាយពីយាយជូងវិញចាប់តាំងពីត្រូវអំពើគ្រូមើលមកគាត់ក្អួតឈាមមិនឈប់សោះជួយផងអូជួយផងចុកណាស់លោកអើយចុកណាស់ការឈឺចាប់វេទនារបស់យាយជូងបានធ្វើឲ្យមេភូមិផាន់និងសុផលឈេងចូលមើលភ្លាមអូណែនិយាយយ៉ាងម៉េចទៅហើយនឹងខ្ញុំវេទនាណាស់ក្អកមិនឈប់សោះថែមទាំងក្អួតឈាមទៀតផងតើជ័យបានហូបថ្នាំហើយឬនៅជ័យហូបយ៉ាងណាក៏មិនជាដែររឹតតែក្អួតរឹតតែឈឺចាំយាយជូងក្អកហើយក្អកទីនដែលមានការហត់នឿយពេកពេលនោះគាត់ក៏សន្លប់ភ្លាមតែម្ដងអូយាយជួងសន្លប់ហើយតិចលោកយាយត្រូវអំពើទៅដឹងឪពុកចាំពុកមើលសិនណាមេភូមិផាន់បានសូត្រមន្តអាគមដាក់យាយជូងភ្លាមនោះមេភូមិក៏សម្គាល់ដឹងថាហើយពិតជាត្រូវអំពើគេមែនហើយតើគេនោះជានរណាទៅអំពើនេះខ្លាំងណាស់បើអញ្ចឹងគិតបែបណាទៅពុកជួយពុកបន្តិចមកពុកចង់ទប់ទល់ជាមួយនឹងវាម្ដងណាបាទពុកមេភូមិផាន់បានកាត់សក់យាយជូងមួយដុំតូចហើយក៏សូត្រមន្តវិជាការដើម្បីឲ្យកូនក្រក់ពោះសឲ្យចេញមកលោកគ្រូហើយខ្ញុំមកតែមានការអ្វីដែរទេណែកូនក្រក់ចូលឯងទៅតាមសរសៃសក់នេះទៅមើលថាតើអ្នកណាគឺជាអ្នកដាក់អំពើលើយាយជួងនោះបាទលោកគ្រូខ្ញុំនឹងទៅឥឡូវនេះពេលនោះសរសៃសក់យាយជូងក៏បានហោះនាំផ្លូវកូនក្រក់ទៅកាន់ទិសដៅដែលបានដាក់អំពើលើយាយជូងតាមពិតទៅផ្ទះនេះតាពិតជាសាងអាក្រក់ណាស់ក្នុងគ្រានោះដែរគ្រូមើលក៏បានសម្គាល់ដឹងថាមានកូនក្រក់ម្នាក់កំពុងតែមកស៊ើបការរកការពិនចង់ដឹងរឿងអញណាស់អាកូនក្រក់ល្អិតថ្លើមដុះមមីហ៊ានណាស់តើឯងនេះហេតុអីបានជាពួកឯងធ្វើរឿងនេះដាក់យាយជូងឯងចេះស្អីអាឡិតតែថានរណាដែលបានដឹងរឿងរបស់យើងហើយនោះអ្នកនោះគឺត្រូវតែងាប់វិញតែឯងគិតថាធ្វើអីដាក់យើងបានមែនទេត្រឹមមកចំឯងមិនចាំបាច់ហត់ដល់យើងនោះទេកូនក្រក់ខ្មៅចេញមកភ្លាមផ្ដៅវាទៅនេះពេលនោះកូនក្រក់ពកខ្មៅក៏បង្ហាញខ្លួនចេញមកមួយរំពេញខ្ញុំចេញមកឲ្យលោកគ្រូមានអ្វីចង់ឲ្យខ្ញុំបម្រើដែរទេលោកគ្រូកុំគិតជូរចាត់ការកូនក្រក់សនេះចោលទៅបាទគឺឯងមែនទេដែលចង់ដឹងរឿងគេនោះសម្លាញ់
បើអញ្ចឹងឯងក៏មិនរួចខ្លួនអីទទួលទៅ កូនក្រក់ទាំងពីរបានប្រយុទ្ធវាយតាប់គ្នាជាខ្លាំងអស់រយៈពេលមួយសន្ទុះធំកូនក្រក់ខ្មៅក៏ត្រូវមួយជើងរបស់កូនក្រក់ស អូយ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 ជឺណាអូយឯងក្រត់បើមែន ឆាប់ក្រោយលឿនឡើងមកកូនក្រក់ខ្មៅ យើងមិនចង់ប្រយុទ្ធទៀតទេយើងលាសិនហើយអាកូនក្រក់មុខខ្មៅដល់អាក្រក់ កុំឲ្យវារត់រួចអសោះ កុំចង់កិច្ចឲ្យសោះមកដល់ទីនេះឯងគ្មានថ្ងៃកិច្ចផុតទេទទួលយកទៅ ជាថ្មីម្ដងទៀតកូនក្រក់ទាំងពីរក៏បានប្រយុទ្ធគ្នាយ៉ាងខ្លាំងទីបំផុតពួកគេក៏បានរងរបួសទាំងសងខាង អាយអើយអើយអើយខ្ញុំឈឺណាស់លោកគ្រូឈឺណាស់អើយ ចង្រៃវាជួគ្មានបានការមែនវិញ ដោយមានការឈឺចាប់ពេងកូនក្រក់សក៏បានហត់កិច្ចចេញបាត់ទៅចំណែកកូនក្រក់ខ្មៅក៏បាននិយាយថា អើយលោកគ្រូខ្ញុំត្រូវការផឹកឈាមទៅមានកម្លាំងឡើងវិញណាលោកគ្រូ បានហើយវិញចាំជើងឲ្យអាចយធ្វើរឿងនេះឯងចុះ និយាយអំពីកូនក្រក់សវិញក៏វិលមករកមេភូមិទាំងមានរបួសហើយវាក៏បាននិយាយថាលោកគ្រូខ្ញុំមកវិញហើយតែខ្ញុំមិនអាចប្រយុទ្ធឈ្នះវាទេលោកគ្រូ លោកពងមើលតកូនក្រក់ដូចជាមានរបួសខ្លាំងណាស់ពង លោកគ្រូអ្នកដែលបានធ្វើអំពើនោះគឺជាគ្រូមើលណាលោកគ្រូវាថែមទាំងមានកូនក្រក់ខ្មៅដ៏អាក្រក់ទៀតផង ឯងហត់ហើយកូនក្រក់ បានតែខ្ញុំក៏បានធ្វើឲ្យកូនក្រក់ខ្មៅនោះវាមានរបួសដែរភ្លាមវាប្រហែលជាមិនអាចធ្វើបានអ្នកណាបានទៀតឡើយ តាមពិតដូចអ្វីដែលពុកគិតមែនបានហើយចូលឯងសម្រាប់ព្យាបាលរបួសសិនចុះណាកូនក្រក់ បាទលោកគ្រូពេលនោះយីជួងក៏ភ្ញាក់ដឹងខ្លួនរួចហើបមាត់និយាយហប់មុននឹងដាច់ខ្យល់ថា ជួយផងពងអាការៈយាយជួងកាន់តែធ្ងន់ធ្ងរហើយធ្វើអ្មេចទៀតទៅពងហួសពេលហើយពួកយើងមិនអាចជួយយាយជួងបានទេ ដោយសារតែរងក្តីវេទនានៃអំពើខ្មៅខ្លាំងពេកយាយជួងក៏ស្លាប់ក្នុងគ្រានោះទៅ មើលទៅម្ដងនេះអាគ្រូមិលវាមុខជារោគវិធីដើម្បីបង្កើនធម៌ពលមិនខានទេពួកយើងត្រូវតែការពារអ្នកភូមិឲ្យបានល្អណាកូនបាទលោកពង លោកដល់វេលាព្រឹកឡើងនិយាយអំពីគ្រូមិលវិញមិនព្រមឈប់ក្នុងការរំខានជីវិតអ្នកភូមិឡើយ លោកគ្រូដូចជាបានដំណឹងមកថាយាយជួងស្លាប់ហើយលោកគ្រូ ល្អណាស់ចយយើងមិនបាច់ហត់ដាក់អំពើយាយជួងថែមទៀតនោះទេ លោកគ្រូរួចចុះកូនក្រក់ខ្មៅមើលធ្វើបែបណាបន្តទៀតទៅលោកគ្រូ ឯងមានឲ្យវាផឹកឈាមដែរទេនឹង បានខ្លះហើយលោកគ្រូហើយដូចជាមិនជូរទេវានឹងប្រសើរឡើងវិញមិនខានទេលោកគ្រូ មែនហើយចូលឯងទៅយកជីវិតនាងម៉ៃដែលជាស្ត្រីពោះធំនោះមកឲ្យយើងមកឆាប់ទៅ បាទលោកគ្រូខ្ញុំនឹងទៅឥឡូវនេះហើយបាទ ដោយការបញ្ជារបស់គ្រូមិលពិតមែននាយចាយក៏បានសម្ដែងទៅរកនាងម៉ៃយ៉ាងលឿនលោកប្តីមិនដឹងថាពេលណាបងវិលមកវិញនោះទេអូនចិត្តគ្រប់ខែទៅហើយតែបងក៏បាត់ដំណឹងឆឹងតែម្ដងនាងម៉ៃកំពុងតែពិបាកចិត្តនឹកប្តីស្រាប់តែពូចយកាន់កំបិនដើរមករកនាងតែម្ដង នាងម៉ៃថ្ងៃមុនរួចខ្លួនតែពេលនេះនាងមិនអាចរួចខ្លួនបានទេ តែពូចង់ធ្វើអីហ្នឹង គឺយកជីវិតនាងនឹងហើយណា កុំមកចិត្តយើងអីយើងខ្លាចណាស់ចេញទេទោះបីស្ត្រីមានផ្ទៃពោះម្នាក់នេះខំស្រែកដេញយ៉ាងណាក៏នាយចាយមិនស្ដាប់ដែរចេញទេជួយខ្ញុំផង នាងម៉ៃបានខំសវេសវារួចក៏ធាក់នាយចាយមួយជើងបណ្ដាលឲ្យដួលអុកកូតមួយទំហឹង អូយបែកខ្ទេចគូតអញហើយនាងម៉ៃនេះនាងឯងមិនរួចខ្លួនទេ
ជារឿងដោះសង្វេងនាងម៉ៃត្រូវបាននេះចុយកំណាចចាក់នឹងកំបិតរហូតទាល់តែស្លាប់ភ្លាមអើយចុកណាអូចុកណានេះចុយចាក់ហើយចាក់ទីនរហូតទាល់តែស្លាប់ទាំងម្ដាយទាំងកូនយ៉ាងវេទនា អាយ៉ាឲ្យយើងសុំទោសផងនាងម៉ៃអើយយើងមិនចង់ធ្វើបែបនេះនោះទេក៏ប៉ុន្តែយើងពិតជាចង់ស្នងតំណែងគ្រូមើលណា នេះចុយក៏បានត្រឡប់ទៅវិញយ៉ាងលឿនបំផុតព្រោះខ្លាចគេមកតន់ អូមកវិញហើយមែនទេល្អណាស់ឯងខ្លាំងក្រនបើ ទីបំផុតលោកគ្រូអាចយកវិញ្ញាណខ្មោចពស់ធំបានហើយលោកគ្រូ ជាថ្មីម្ដងទៀតគ្រូមើលបានសូត្រមន្តអាគមខ្មែរខាបយកវិញ្ញាណខ្មោចតៃហោងនាងម៉ៃឲ្យមករកខ្លួន សូមនាងមករកជើងមកនាងខ្មោចពស់ធំឲ្យវាឆាប់ឡើងមកឲ្យឆាប់ឡើងមកយើងនឹងចិញ្ចឹមនាងឲ្យបានល្អ ខ្យល់ចាប់ដាប់បក់ជាខ្លាំងហើយនេះគឺជាសញ្ញានៃការបង្ហាញវត្តមានរបស់ខ្មោចតៃហោង នាងម៉ៃមកហើយលោកគ្រូមើលចុះគួរឲ្យខ្លាចទៀតផងលោកគ្រូអើយ ខ្ញុំមកដល់ហើយលោកគ្រូ ល្អណាស់នាងខ្មោចពស់ធំងាប់ដោយវេទនាបែបនេះវាមុខជាកាយសាហាវកាន់តែសាហាវវាកាន់តែល្អ